ទៅម្នាក់អស់ទៅដល់វាលេងអើកូនរកកាប់ហើយណាគេបានលៀងខ្ញុំទៀតតើមានពេលណាទៅហើយវាមានបង្កើតមេមរីដែលយកអត់សុនគាត់បានបានដែរដល់ក្រុមគ្នាយើងហាយទៅតន់នៅមានខ្ញុំអីសម្រាប់ឯង ទំនេរអីបើកលុយអីក្នុងគ្នាទៅទៅទាំងអស់គ្នាមកក្រុមយើងទៅទៅតន់នៅជុំមុខគ្នាអីហើយយកដើរនេះធីមយើងហ្នឹងទៅណាទៅណារបស់ស៊ីរបស់ស៊ីយើងដាក់ស៊ីទៅដល់ពីហ្នឹងថាឡានម្នាក់ 20 ដុល្លារគ្រាន់ហ្នឹងពីមកហ្នឹងថាមហូបសោះយើងទៅព្រឹកមកល្ងាចណាទៅហើយយើងធ្វើខ្លួនឯងយើងចូលលុយគ្នាធ្វើទៅចង់ធ្វើអញ្ចឹងណាយើងមិនមែនទៅស៊ីណាមិនមែនទៅទិញគីស៊ីណាអត់ដាក់ដល់លើអត់ណាអត់ស្អីណាអើបើយើងនេះហ្មងយើងគិត យកធ្លាប់ដើរមួយក្រុមអញ្ចឹងយើងអត់គិតតែសុបាយហើយយើងហ្នឹងហើយមកឡានឈីហើយយើងទៅហូបគាត់វាប៉ុន្តែតើយើងទៅថាទៅ10នាក់20ដល់10នាក់ជាងអញ្ចឹងប្រហែលឡានតូនេះដែរគេទៅហើយថ្លៃឡានតែ50 60វាលទេមិនកាយជួគេហ្មងគេថាទៅមកប្រហែល60វាល60វាល10នាក់គ្រាន់ហើយ សុស្រីបងជើងឆោបងនេះតាមអីដែរបងបងមានអ្វីឲ្យខ្ញុំបំរើដែរបងខាងក្រុមហ៊ុនរបស់ខ្ញុំមានសេវាកម្មមានបងផ្លូវទឹកផ្លូវដែកបងតែបងចាំអានផ្លូវនរុយបងណែកុំឯងខ្ញុំដៃដៃដឹងមកពីណាដែរបងឯងខ្លងគេអូមានចុកទុកទេអូមានចុកម៉ាយ ไอ้ยอดได้มองแอคคอยเด้นะมีบตบมีบตบอ่ะ